បីចូលរួមអបអរសាទរអនុមោទនានៅក្នុងពិធីបុណ្យមាឃកម្ពុជាដែលជាពិធីបុណ្យពុទ្ធសាសនាបានការតុបតែងរបស់សមណសិស្សក៏ដូចជាព្រះសង្ឃលោកចាគណៈកម្មការវត្តស្វាយទាបការតុបតែងដើម្បីចូលរួមអនុមោទនាបុណ្យវិសាខបូជាក៏សូមអនុញ្ញាតដល់ញាតិញោមពុទ្ធបរិស័ទប្រស្រីចូលរួមអនុមោទនាក្នុងពិធីបុណ្យមាឃកម្ពុជាទាំងអស់គ្នាទៅណា